រដ្ឋសនេគជនជាទីមិត្ត័យនៅថ្ងៃទី21ខែកញ្ញាឆ្នាំ2022នេះកម្ពុជានិងអង្គការសហប្រជាជាតិបានចិញ្ចឹមកិច្ចសិក្ដីថ្លែងការរួមអំពីវឌ្ឍនភាពការងាររបស់អង្គជំនុំជម្រះវិសាមញ្ញនៅក្នុងតុលាការកម្ពុជា អប akn ិយរដ្ឋមន្ត្រីប្រចាំការប៊ុនឈិនរដ្ឋមន្ត្រីទទួលបន្ទុកទីស្តីការគណៈរដ្ឋមន្ត្រីនិងជាប្រធានក្រមការងាររបស់រដ្ឋរដ្ឋាភិបាលទទួលបន្ទុកដំណើរការកាត់សេចក្តីរបស់អង្គការជំនុំជម្រះវិ사មញ្ញក្នុងតុលាការកម្ពុជានិងលោក Stephen Mathis ឧបការីអគ្គលេខាធិការនិងជានាយកការិយាល័យកិច្ចការច្បាប់របស់អង្គការសហប្រជាជាតិនៅថ្ងៃទី21ខែកញ្ញាឆ្នាំ2022បានជិនសេចក្តីថ្លែងការណ៍រួមអំពីវឌ្ឍនភាពការងាររបស់អង្គ នំជំរះវិសាមញ្ញក្នុងតុលាការកម្ពុជាថ្ងៃនេះលោកអបនិរតមន្ត្រីប្រចាំការបិណ្ឈិនបានជួបជាមួយអបការីអកិលិកាទីការអង្ការសហប្រជាជាតិទទួលបន្ទុកទីការច្បាប់របស់អង្ការសហប្រជាជាតិលោកស្តេហ្វិនម៉ាទីសដើម្បីពិភាក្សាអំពីវឌ្ឍនភាពការងាររបស់អង្គជំរំជំរះវិសាមញ្ញក្នុងតុលាការកម្ពុជាដែលហៅកាត់ថាអវតកនឹងមុខងារសេសសល់ក្រៅតុលាការដែលនឹងមកដល់ក្នុងពេលឆាប់ៗខាងមុខនេះ សិក្តិដីថ្លែងការរួមបានបញ្ជាក់ថាចាប់តាំងពីអវតកណ៍បានបង្កើតឡើងនៅឆ្នាំ2006មកអវតកណ៍បានទទួលផតាំងពីជនរងគ្រោះជាង13000នាក់បានចេញសិក្តិដីសម្រេចជាង1345នឹងបាតបង្កើតកំណត់ហេតុតាមភ λεύ ទឡការនិងប្រវត្តិសាស្ត្រសម្រាប់កម្ពុជាចំនួនជាង3លានតម្ពក់អង្គជំនុំជម្រះកងនឹងបិញ្ចប់សំណុំរឿងទាំងអស់ត្រឹមបំណាច់ឆ្នាំនេះ រដ្ឋធម្មភាកម្ពុជានឹងអង្ការសាប្រជាជាតិបានឯកភាពគ្នាថាអងចំណុំចម្រាវវិសមញ្ញនឹងបំពេញមុខងារសេសសល់របស់ខ្លួនសម្រាប់ដំណាក់កាលដំឡើងរយៈពេល3ឆ្នាំដោយចាប់ផ្ដើមនៅក្នុងឆ្នាំ2023 នៅក្នុងកិច្ចពិភាក្សានេះអបនិយរតមន្ត្រីប្រចាំការក្នុងលោកឧបការីអកិលិកាធិការអង្ការសាប្រជិជានបានស្វាគមន៍ចំពោះវត្តនភាពការងារយ៉ាងធំធេងរបស់អវតកលើពីនេះទៀតថ្នាក់ដឹកនាំទាំងពីរបានពិភាក្សាអំពីមុខងារសេសសល់ដែលអវតកត្រូវបំពេញនៅពេលបញ្ចប់កិច្ចដំណើរការនីតិវិធីតាមផ្លូវតឡការរបស់ខ្លួនកោបំណងមួយក្នុងចំណោមកោបំណងសំខាន់នេះនេះនៃមុខងារសេសសល់នោះគឺដើម្បីថែរក្សាគេដំណើរអវតករួម តែយតាមរយៈការអនុញ្ញាតឲ្យសាធារណជនអាចចូលពិនិត្យមូលព័ត៌មាននៅក្នុងបណ្ណសាររបស់អវតកឲ្យបានទូលំទូលាយនិងផ្សព្វផ្សាយព័ត៌មានអំពីការងាររបស់អវតក សេចក្តីថ្លែងការណ៍រួមបានកត់សម្គាល់ទៅថាក្នុងនាមរដ្ឋាភិបាលនឹងអង្គការសាប្រជាជីវិតយើងសូមបន្តការគ្រប់គ្រងដល់ការងារផ្នែកទូឡាការ domain សារៈសំខាន់របស់អង្គជំនុំជម្រះវិសាមញ្ញនិងការងារសិសសលដែលនឹងដំណើរការនេះពេខាងមុខអបនិយរដ្ឋមន្ត្រីប្រចាំការបានបញ្ជាក់នៅការបដិញ្ញាជិតរបស់រដ្ឋាភិបាលក្នុងការបដរថាវិការដល់អង្គជំនុំជម្រះវិសាមញ្ញនឹងសូមសំដែងនៃការកោតសាសាស្ត្រដោយស្មោះចំពោះការគ្រប់គ្រង UN ២អង្គការសាប្រជាជីវិតនិងម្ចាស់ជំនួយរបស់អវតក ហើយថាការងាររបស់អវតតកមិនអាចដំណើរការទៅមុខដោយគ្មានចំណួយពីអង្គការសាប្រជាជាតិនិងម្ចាស់ជំនួយទាំងនោះបានឡើយលោកបានជំរុញឲ្យបណ្ដារដ្ឋជាម្ចាស់ជំនួយមេតាមផ្ដោការគ្រប់គ្រងដើម្បីឲ្យមានការផ្សព្វផ្សាយព័ត៌មានឲ្យបានកាន់តែទូលំទូលាយដល់សាធារណជនកម្ពុជាជាពិសេសជនរងគ្រោះនៅក្នុងរបបខ្មែរក្រហមនិងយុវជនចំនួនច្រើននៅក្នុងកម្ពុជាគ្រប់គ្រងដល់ចំណេះដឹងផ្នែកប្រវត្តិសាស្ត្រនិងបញ្ជិះមិនឲ្យអំពើប្រេបផ្សាយពីអតីតកាលកាត់ឡាំងជាថ្មី អបការីអកិលិកាធិការអង្ការសាប្រជាជីវទទួលបន្ទុកដឹកការច្បាប់បានសម្ដែងនៅសិកដីសោមនៈដែលបានមកទេសនាគតិនៅក្នុងព្រឹត្តិការណ៍ដ៏សំខាន់នេះការងាររបស់អង្គជំនុំចម្រៅវិសាមញ្ញឆ្លោះបញ្ចាំងអំពីការបដិញ្ញាចាត់រួមគ្នារបស់រដ្ឋថាភិបាលអង្ការសាប្រជាជីវនិងសហគមន៍អន្តរជាតិដើម្បីធានានៅកំណិភៀបចម្ពោះឧក្រិតកម្មនីតិដែលបានប្រព្រឹត្តនៅក្នុងអំឡុងរបបខ្មែរក្រហមព្រមទាំងធានានៅយុត្តិធម៌សម្រាប់ជនរងគ្រោះលោកអបការីក៏បានបញ្ជាក់នៅ ការបដិញ្ញត្តិរបស់អង្គការសារប្រជាជីវិតផងដែរក្នុងការបន្តគាំទ្រដល់អវតតកនៅក្នុងអំឡងដំណាក់ការអនុវត្តមុខងារសេសសល់នឹងបានសង្កត់ធ្ងន់លើសារៈសំខាន់នៃការថែរក្សាគេដំណាយអវតតកសម្រាប់ប្រជាជនកម្ពុជា លោកអបនិយរតមន្ត្រីប្រចាំការនឹងលោកអបការីអកិលិកាតិការអង្ការសាប្រជិឈិទ្ធនឹងចូលរួមស្ដាប់ការប្រកាសសានៃការស្ថាបពនៅក្នុងសំណុំរឿងចងក្រោយនៅអវតកប្រជាងនិងអតិតប្រមុខរដ្ឋនៃរបបកម្ពុជាប្រជាធិបតេយ្យខ িউ សំផនដែលនឹងកំណត់ពេលដំណើរការនៅថ្ងៃស្អែកពលគឺនៅថ្ងៃប្រហ័សទី22ខែកញ្ញាឆ្នាំ2022បន្ទាប់មកភិក្ខីទាំងពីរនឹងធ្វើសេចក្តីថ្លែងការណ៍ជាសាធារណៈរបស់ខ្លួននៅបរិវេណអវតក